ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនឹងខ្ញុំមកចែករំលែកបងប្អូនពីវិធីធ្វើខមាំពូតានឲ្យមានរស់ជាតិឆ្ងាញ់ចង់ដឹងថាខមាំពូតានរបស់នឹងខ្ញុំមានគ្រឿងសមអ្វីខ្លះសូមបងប្អូនទៅទស្សនាវីដេអូនេះទាំងអស់គ្នាបើបងប្អូនជឿចិត្តវីដេអូរបស់នឹងខ្ញុំកុំភ្លេចជួយ like page និងជួយ share ចែករំលែកឲ្យនឹងខ្ញុំម្នាក់មួយផងណាដើម្បីទៅបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃជឹងយើងទៅមើលពីគ្រឿងសមទាំងអស់គ្នា គ្រឿងសមរបស់នឹងខ្ញុំមានដូចជា맘ចំនួន1គីឡូហើយ맘នេះគឺនឹងខ្ញុំបានកិនវារួចរាល់ហើយត្រីពោនឹងខ្ញុំប្រើចំនួន3ខាំយើងយកទៅសាច់ណាបងប្អូនសាច់ជ្រូកចិញ្ច្រាំនឹងខ្ញុំប្រើចំនួន1គីឡូដូចគ្នាសាច់ជ្រូក3ជាន់យើងហាន់វាជាដុំតូចៗល្មមកិន lah គីឡូសកសនឹងខ្ញុំប្រើកិន lah ចានចង្កាតូច ទឹកអំពត់មួយចានចង្កាតូចបិចេងកន្លះសភាពបាយត្រពវែងមានខ្ញុំប្រើចំនួន1គីឡូក្រាមហើយយើងកាត់វាជាដុំតូចៗល្មមខ្ទឹមក្រហមចំនួន6-7ដុំយើងហាន់ជាចំណិតស្ដាំងស្ដាំងហើយបន្លែមានដូចជាការ៉ុតសណ្ដែកកាស្ណៅជីគ្រប់មុខ ផលិត21ទយងចេចាសម្រាប់បងប្អូនធ្វើតិចឬក៏ច្រើនបងប្អូនអាចលៃលកតាមនឹងបានចាសម្រាប់ថ្ងៃនេះដែរនឹងខ្ញុំធ្វើមួយឆ្នាំងធំទៀតហើយចាដោយសារតែសមាជិកច្រើនអញ្ចឹងគឺនឹងខ្ញុំធ្វើមួយឆ្នាំងធំតែម្ដងអញ្ចឹងបើបងប្អូនចង់ធ្វើតិចឬក៏ច្រើនបងប្អូនអាចលៃលកតាមនឹងបានណាណាចាឥឡូវនឹងខ្ញុំចាក់ប្រេងឆាចូលហើយយើងបំពងខ្ទឹមក្រហមផ្សិនចាបន្តមកនឹងខ្ញុំដាក់សាច់ជ្រូកចិញ្ច្រាំ ចូលតែម្ដងសម្រាប់សាច់ជ្រូកចិញ្ចឹមនឹងខ្ញុំប្រើចំនួន1គីឡូដែរបងប្អូនចា៎ហើយយើងដាក់សាច់ជ្រូក3ជន់កន្លះគីឡូបន្ទាប់មកយើងឆាសាច់ជាមួយនឹងខ្ទឹមក្ហមរបស់យើងនឹងឲ្យបានសពល្អទៅបងប្អូនចា៎យើងឆាសាច់របស់យើងឲ្យហៀងឆ្អិនបន្តិចទៅណា រេស័យរបស់យើងបានរៀបឆ្អិនបន្តិចហើយយើងចាប់ផ្ដើមបងគ្រឿងផ្សំចូលតែម្ដងសម្រាប់ស្ករនេះខ្ញុំប្រើចំនួនក لاص ចានចង្ការហើយបិច្ចេងនេះខ្ញុំប្រើចំនួនក لاص សុភីបៃបងប្អូនអាចបន្ថែមបិច្ចេងតាមចំណង់ចំណូលចិត្តរបស់បងប្អូនបាននឹងខ្ញុំប្រើគ្រឿងផ្សំច្រើនដោយសារតែសាច់របស់នឹងខ្ញុំប្រើចំនួន 72គីឡូឯងបងប្អូនចាទាំងអស់ទាំងសាច់ត្រីទាំងសាច់ជ្រូកអញ្ចឹងនឹងខ្ញុំប្រើគ្រឿងផ្សំហៀងឆ្អិនមិនតែចាចង់បងប្អូនចង់ធ្វើតិចឬក៏ច្រើនបងប្អូនអាចលៃលកតាមនឹងបានឥឡូវយើងឆាសាច់ជាមួយនឹងគ្រឿងផ្សំរបស់យើងនឹងឲ្យបានចូលចិត្តល្អហើយនឹងសាច់របស់យើងនឹងបានឆ្អិនល្អណាបងប្អូនចាពេលដែលសាច់របស់យើងបានឆ្អិនល្អរួចរាល់ហើយយើងចាក់ជាមួយនឹងទ្របវែងចូលតាមម្ដង ច <numbers> ា៎នឹងខ្ញុំប្រើទ្របវែងនេះចា៎ចាក់ចូលទៅហើយបឋមមកយើងកោក្រៀមសមរបស់យើងនឹងជាមួយនឹងទ្របវែងនឹងឲ្យបានសប់ល្អណាបងប្អូនចា៎យើងកោបញ្ចូលគ្នាឲ្យបានសប់ល្អទៅហើយយើងរំងាប់បន្លែឲ្យហៀងឆ្អិនបន្តិចទៅណាបងប្អូនចា៎ ក្រោយពេលខ្ញុំឆាបន្លែជាមួយនឹងសាច់ហ្នឹងហៀងឆ្អិនបន្តិចហើយនឹងខ្ញុំចាក់맘ចូលតែម្ដងសម្រាប់맘យើងប្រើចំនួន1គីឡូបងប្អូនចា៎បន្ទាប់មកយើងឆាគ្រឿងសមរបស់យើងជាមួយនឹង맘ហ្នឹងឲ្យបានសពល្អទៅចាហ្នឹងហើយយើងកោវវាឲ្យបានសពល្អណាបងប្អូនពេលដែលយើងកោគ្រឿងសមបញ្ចូលគ្នាបានសពល្អហើយ បងប្អូនរងអស់វាប្រហែលជា2នាទីអីទៅណាដើម្បីឲ្យវាឆ្អិនល្អចា៎ពេលដែលបន្លែរបស់យើងជាមួយនឹងម្មងហ្នឹងគឺឆ្អិនបានល្អហើយនឹងខ្ញុំចាក់ជាមួយនឹងទឹកអំបិលតុំចូលចំនួនទឹកអំបិលតុំនឹងខ្ញុំប្រើចំនួនមួយចានចង្កឹតតូចដូចគ្នាចា៎ សម្រ de ាប់ក្រុមសំងំបងប្អូនអាចបន្ថែមបន្ថយតាមចំណង់ច្នោចិត្តរបស់បងប្អូនបានតាមបងប្អូនចេះចិត្តរស់ជាតិបែបណាគឺបងប្អូនលាយទៅតាមនឹងណាចាបន្ទាប់មកយើងទុកវាឲ្យពុះសិនណាបងប្អូនចាពេលដែលវាពុះរួចរាល់ហើយគឺយើងចាក់ត្រីពោចោលតែម្ដងឥឡូវនេះខ្ញុំចាក់ត្រីពោចោល ហើយយើងចំអិនត្រីពោរហូតដល់ឆ្អិនទៅគឺរួយរ ாய் ជាការស្ាច់តែម្ដងគឺថាងាយងៀមមែនតើបងប្អូនតែសម្រាប់ខមមនេះគឺមានរស់ជាតិឆ្ងាញ់មែនតើយើងញ៉ាំជាមួយនឹងពុះតានណាបងប្អូនចាសម្រាប់ពុះតានបងប្អូនគ្រាន់តែស្រស់វាហើយយើងដាក់គ្រឿងសមបន្តិចបន្តិចទៅគឺរួយរ ாய் ជាការស្ាច់ហើយគឺថាងាយងៀមមែនតើចាឥឡូវខមមរបស់នឹងខ្ញុំគឺបានឆ្អិនរួចរាល់ហើយយើងដុសវាដាក់ចានតែម្ដងទៅ គឺថាឆ្ងុយមែនតើបងប្អូនខនតាឃើញនឹងគឺស្រកទឹកមាត់ប ੜ ាប ੜ ាយចាខមម៉ាពូតានរបស់នេះខ្ញុំគឺបានឆ្អិនរួយរលហើយគឺថាតំណងមែនតើបងប្អូនហើយយើងញ៉ាំជាមួយនឹងពូតានទៅទៅមានរស់ជាតិឆ្ងាញ់សម្រាប់ពូតាននេះដែរបងប្អូនគ្រាន់តែស្រស់វាធម្មតាដាក់ជាមួយនឹងអំបិលបន្តិចអញ្ចឹងណាហើយយើងប្រើមសាយសុបឬក៏ស្កតាមចំណង់ចំណូលចិត្តរបស់បងប្អូនចាហើយយើងយកវាញ៉ាំជាមួយនឹងខមម៉ាគឺថាមានរស់ជាតិឆ្ងាញ់មែនតើ ហើយបងប្អូនកំភិតរៀបចំបន្លែហើយយើងដាក់វាឲ្យតិចតិចអញ្ចឹងណាបងប្អូនដាក់តិកកពីលើទៅដើម្បីឲ្យបង្កើនរសជាតិបន្លែរបស់យើងនឹងឲ្យឡើងឆ្ងាញ់ចាឲ្យវាស្រួយតិចអញ្ចឹងណាបងប្អូនចានឹងខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនឹងខ្ញុំពីដាមរហូតដល់ចប់បើបងប្អូនជឿចិត្តវីដេអូរបស់នឹងខ្ញុំកុំភ្លេចជួយ like page និងជួយ share ចែករំលែកឲ្យនឹងខ្ញុំម្នាក់មួយផងដើម្បីទៅតបបានវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃអញ្ចឹងនឹងខ្ញុំសូមអរគុណសូមជម្រ